ងគេឃើញដំឡៃទេនឹកឃើញខ្ញុំតែពេលអាយកាព្រោះមនុស្សដូចខ្ញុំតែងធ្វើមិត្តនឹងបញ្ហានោមអ្នកកិច្ចឯកាប្រឹក្សាក្បែរមនុស្សដូចខ្ញុំស្ទើរតែអស់ដំឡៃពេលអ្នកស្គាល់អ្នកថ្មីក្បែរព្រោះមនុស្សដូចខ្ញុំចាំអារម្មណ៍សល់ដែលគេត្រូវការខ្ញុំពេលដែលគ្មានគេក្បែរអ្នកយកក្តីស្រឡាញ់ខ្ញុំលែងសើអ្នកធ្វើឲ្យខ្ញុំខ្លាចនឹងស្គាល់អ្នកណាចុំវិញខ្លួននៅពេលនេះតើខ្ញុំមានអ្នកណាខ្ញុំចង់ផ្អែកស្មើបំបាត់ទុកប៉ូការីស្ពេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្ពេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្ពេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងខ្ញុំគាត់តែណាពួកម៉ាក់ដែលនិយាយថាល្អក៏គេមិនរាប់រកសាច់ញាតិក៏គេមិនទទួលស្គាល់តែមនុស្សដូចខ្ញុំពិតជាគួរឲ្យស្អប់ខ្ពើមខ្លាំងណាស់មែនទេពេលដែលខ្ញុំធ្លាក់ខ្លួនក្រអ្វីក៏អត់ទាំងអស់តើតើសន្និណាសម្រាប់ខ្ញុំភ្លេងនេះបាយហាន់នឹងទឹកខ្ញុំយកមកពីផ្ទះខ្ញុំតាមមើលភ្លើងពេញមួយថ្ងៃហើយភ្លើងមិនតាន់បានហូបអីទេភ្លើងហូបបាយហាន់នឹងទឹកនេះសិនទៅណានេះស្អីទៅគឺខ្ញុំសម្រេចចិត្តហើយហើយបាក់ភ្លើងគ្មានកន្លែងទៅអញ្ចឹងខ្ញុំនឹងដើរតាមមើលភ្លើងពីក្រោយបាត់នេះតទៅខ្ញុំដឹងថាគ្មាននរណាទទួលយកភ្លើងទេហើយខ្ញុំក៏មិនប្រកាសថាភ្លើងទទួលយកខ្ញុំនេះដែរនេះឌីម្នាក់នេះស្ម័គ្រចិត្តធ្វើជាសមោដើរតាមពីក្រោយភ្លើងមើលថែភ្លើងបារម្ភពីសុខទុក្ខភ្លើងពុកម៉ែឌីមប្រកាសជាមិនបើកចិត្តនោះទេបើសិនជាឌីមនាំភ្លើងទៅនៅផ្ទះនោះតែឌីមនៅមានជំរឿនដ៏ល្អមួយគឺឌីមវិចបំពេចធ្វើជាសមោដាតាមពីក្រោយភ្លើងសង្ឃឹមថាភ្លើងកំដឹងសមោមួយនេះចុះណាឌីមហេតុអីក៏ឌីមល្អជាមួយនឹងខ្ញុំចឹងនេះតាំងពីដើមមកខ្ញុំមិនដែរនិយាយអីល្អដាក់ឌីមនោះទេគឺមកពីការស្រឡាញ់ភ្លើងមិនដឹងទេទំហំពីការស្រឡាញ់
រវាងខ្ញុំហើយអ្នកភ្លើងមានទំហំខ្លាំងប៉ុណ្ណាការស្រឡាញ់មួយនេះគ្មានថ្ងៃប្រែប្រួលទោះបីជាភ្លើងប្រះខ្លះទៅជាអ្វីក៏ដោយប៉ាត់មែននេះនេះគេហៅថាការស្រឡាញ់មែនទេมันបាច់ជឿក៏បានដែរព្រោះមនុស្សដូចជាខ្ញុំនេះមិនស័ក្តិសមអនណាគេជឿនោះទេភ្លើងញ៉ាំបាយហើយនឹងទឹកនេះសិនទៅណាអរគុណហេហើយបើភ្លើងមិនពេញចិត្តមកខ្ញុំខ្ញុំនឹងថយឲ្យឆ្ងាយ1000ម៉ែត្រពីភ្លើងហើយខ្ញុំនឹងអង្គុយមើលភ្លើងត្រឹមចម្ងាយ1000ម៉ែត្រនោះហើយបើសិនជាមាននរណាគេមកធ្វើបាបភ្លើងនេះឌីម្នាក់នេះស្ម័គ្រចិត្តយកខ្លួនមកពាំងដើម្បីការពារចំនួនភ្លើងខ្ញុំមិនដាច់ធ្លាប់គិតទេថានៅមានមនុស្សស្រឡាញ់ខ្ញុំបារម្ភពីខ្ញុំបន្តពីឪពុករបស់ខ្ញុំនោះតែខ្ញុំមិនស័ក្តិសមជាមនុស្សរឹងមាំសម្រាប់ភ្លើងសោះធ្វើឲ្យមនុស្សស្រីឆាប់ជាសះស្បើយមានសុខភាពល្អឡើងវិញ Victoria មានឯកទេសជំនាញព្យាបាលជំងឺរោគស្ត្រីទូរស័ព្ទរោគស្ត្រី023951111អាស័យដ្ឋាននៅកិច្ចជ្រុងស្តុបផ្សារមនអាំងវ៉ាវលោកដៃលេខ1ហូអើលឿនមកមកគូបូតា DC 105មិចថ្មីរបស់ខ្ញុំឯងអូហូអញ្ចឹងតាបានប្រើតគូបូតានឹងហើយគូបូតាលោកដៃលេខ1ព្រោះវាធន់សម្រាប់ការងារបានលឿនគ្រឿងបន្លាស់សមនឹងតម្លៃសេវាកម្មទន់ចិត្តឥឡូវឡើងមកហើយឯខាជាម្ចាស់បានយ៉ាងងាយទៀតម៉ាស៊ីនច្រូតស្រូវគូបូតាថ្មីលក់ដាច់លេខ1នៅកម្ពុជាពិសាគ្រឿងស្រវឹងសូមកុំបើកបរបាក់ចន្ទរការអារម្មណ៍ត្រជាខ្ញុំត្រូវការមីនីតមេតរីហ្វ្រេស
មានរសជាតិក្រូចនិងស្វាយឆ្ងាញ់ធ្វើឲ្យខ្ញុំកាន់តែស្រស់ស្រាយបែបធម្មជាតិសាមញ្ញណាស់មីនមេតរីហ្វ្រេសថ្មីរសជាតិក្រូចនិងស្វាយឆ្ងាញ់ប្លែកពីធម្មជាតិកម្មវិធីពិភពរីករាយជាប្រភេទកម្មវិធីកំសាន្តសប្បាយតាមរយៈការផ្ដល់ជូនទស្សនិកជននូវព័ត៌មានបែបកំសាន្តដែលមាននៅក្នុងប្រទេសកម្ពុជានិងជុំវិញពិភពលោកជួបជាមួយពិធីការនីដ៏ស្រស់ស្អាតទាំង4នាក់និងផ្ដល់ជូនលោកអ្នកនូវព័ត៌មានថ្មីខ្លាំងសុខភាពព័ត៌មានសិល្បៈបទចម្រៀងកំពុងពេញនិយមទេពកោសល្យពិសេសពិសេសគំនិតឆ្នៃប្រឌិតថ្មីថ្មីអាហារឆ្ងាញ់ប្រចាំតំបន់រួមទាំងទីកន្លែងកំសាន្តកំពុងពេញនិយមជាពិសេសលោកអ្នកក៏អាចទស្សនាបាននូវព័ត៌មានថ្មីផ្លែកផ្លែដែលកើតមាននៅតាមបណ្ដាញទំនាក់ទំនងសង្គម Facebook YouTube ដែលមានការបង្ហាញនូវវីដេអូទាំងនោះផងដែរដែលមានផ្សាយជូនទស្សនាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រពេលវេលាម៉ោង 10:00 ដល់ម៉ោង 11:00 ព្រឹកតាមរយៈកញ្ចក់ទូរទស្សន៍បាយយ័នកម្មវិធីពិភពរីករាយឧបត្ថម្ភដោយសូមអញ្ជើញមកធារារីនេះលោកអ្នកក៏អាចទទួលបានការព្យាបាលដ៏ល្អដូចនៅប្រទេសកូរ៉េផងដែរតន្ត្រីអ៊ីឈីតាន់ផ្លៃរំភើបរីករាយអស្ចារ្យជាមួយសម្លេងហូសបាយក្នុងកម្មវិធីតន្ត្រីអ៊ីឈីតាន់កំពូលតារាចម្រៀងល្បីៗនឹងណាត់ជួបគ្នាលើវេទិកាតែមួយនឹងផ្លាយជាចំណេញចាក់ខោថ្មីរបស់ទស្សនិកជនហើយហោមអមជាមួយក្បាច់រាំផ្លែកផ្លែកសូពិសេសពិសេសប្រចាំកម្មវិធីនៅពេលដែលបានទស្សនាកម្មវិធីតន្ត្រីអ៊ីឈីតាន់ក្នុងសប្តាហ៍នេះជួបជាមួយលោកខាន់ចឿនកញ្ញាវិរៈនិចលោកវង្សខាណានកញ្ញាច័ន្ទសីមាម៉ាជីកសូរៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង 11:30 នាទីព្រឹកតទៅឧបត្ថម្ភដោយគម្របអ៊ីឈីតាន់ផ្លាស់ប្ដូរជីវិតរបស់អ្នកខារ៉ាបាវនឹងតស៊ូដ៏អស្ចារ្យទឹកត្រជាកាមៀសបបកំប៉ោងផ្ដល់នូវសុខភាពដ៏ខ្លាំងក្លាទូឡាសៀងភីវត្រាតាប៉េជួយបានមួយផ្ទះកក់ក្ដៅទាំងគ្រួសារឆ្នាំដុសថ្មីអសុទ្ធបរានដកបុគូផ្កាឈូ2វត្តបច្ច្រើនសន្ធឹកសន្ធប់ពីត្រីខសញ្ញាមកត់ទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេប៉ុន្តែខ្ញុំចង់ឲ្យភ្លឺមានជីវិតរស់នៅល្អមួយពេលទៅដល់ភ្នំពេញខ្ញុំនៅព្យាយាមធ្វើការហើយខ្ញុំនៅរកផ្ទះសមរម្យមួយឲ្យភ្លឺណាស់ខ្ញុំសន្យាថាខ្ញុំនៅពុះពៀនៅមើលថែភ្លឺឲ្យបានល្អបំផុតឌីងហេតុអីក៏បដិញ្ញាខ្ពស់ខ្លាំងម្ល៉េះដើម្បីខ្ញុំគឺមកពីការស្រឡាញ់ការស្រឡាញ់ធ្វើឲ្យខ្ញុំតាំងចិត្តការស្រឡាញ់ធ្វើឲ្យខ្ញុំហ៊ានលះបង់គ្រប់យ៉ាងខ្ញុំស្រឡាញ់ភ្លឺសូមអាចការស្លាច់មួយទៀតនឹងមិនរលាយសាបសូន្យចឹងឌីនខ្ញុំកំពុងតែស្លាច់ឌីនវិញដូចគ្នាឌីនកំពុងតែធ្វើឲ្យខ្ញុំស្គាល់ពីការស្លាច់ហើយឌីមសន្យាថា
និងមើលថែភ្លើងឲ្យបានល្អបំផុតពេលទៅដល់ភ្នំពេញ ភ្លើងនឹងធ្វើគ្រប់យ៉ាងដើម្បីជីវិតដែលសល់មានសេចក្តីសុខនិងភាពស្រស់ស្អាតដែលដើមកំឡែងដៃភ្លើងអាឌីមអាយបញ្ចោះចាក់ខ្លះណាទីប្រផុតអាចធ្វើបានហើយអាឌីមពិតជាលោយសម្បើមណាយេអាឌីមអាឌីមលោយមែនតើនេះមិនក៏ស្រែកលឺលឺយ៉ាងនេះគឺសមាជិកនឹងណាគឺខ្ញុំចាំប្រាប់គេឯងឲ្យដឹងថាអាឌីមម្នាក់នេះវាមានសមត្ថភាពវាមានសមត្ថភាពទទួលក្តីស្រឡាញ់និងស្នេហាមួយឲ្យពិតប្រាកដហើយតទៅនេះអាឌីមនឹងធ្វើគ្រប់យ៉ាងដើម្បីមនុស្សស្រីដែលវាស្រឡាញ់នេះម្នាក់នេះនឹងខ្លះទៅជានេះម្នាក់ទៀតដែលគេមិនធ្លាប់ស្គាល់កន្លងមកហើយវាអស់ចាវានឹងខ្លះទៅជាបរោះពិតពេញលក្ខណៈបានហើយនេះមិនជាខ្មាស់គេទេខ្មាស់គេធ្វើអីសប្បាយខ្លាំងណាស់ណាហាហូឌីមទីក្រុងដ៏ស្រស់ស្អាតស្វាគមន៍ឯងហើយហូចាំងហត់ណាស់ក៏នៅមានមនុស្សម្នាក់ដែលស្រឡាញ់និងល្អចំពោះខ្ញុំដែរនៅពេលដែលខ្ញុំគ្មានអ្វីសោះភ្លើងនេះភ្លើងទៅងុយទឹកអត់ត្រជាក់ខ្លួនតើទីនេះទុកឲ្យខ្ញុំជាអ្នកបោះជូតតែនេះគឺជាការងាររបស់មនុស្សស្រីទេណាប្រុសស្រីស្អីទៅតើតានេះការងារស្រាធ្ងន់ឬក៏ការងារអ្វីក៏ដោយនេះឌីម្នាក់នេះស្ម័គ្រចិត្តធ្វើដើម្បីមនុស្សស្រីដែលខ្លួនវាស្រឡាញ់ខ្ញុំអរគុណហើយណាឌីមភ្លើងឆាប់ទៅមួយទឹកទៅណាទៅAh.
ខ្ញុំសុំទោសណាគឺខ្ញុំអត់បានចូលក្អែចូលទៅក្នុងបន្ទប់ទឹកផ្លែធ្វើអីហ្នឹងភ្លើងស្រឡាញ់ឌីមែនទេយើងកំពុងតែស្រឡាញ់គ្នាមែនទេភ្លើងវាមិនមែនជាការយល់សប់ដែលឌីមធ្លាប់តែយល់សប់កន្លងមកនោះទេនេះឌីមធ្លាប់តែសម័យឃើញថាភ្លើងគឺជាផ្កានៅលើឋានសួគ៌តែថ្ងៃនេះទោះជាស្លាប់ក៏មិននឹកឃើញថាយល់សប់ទាំងថ្ងៃដែលបានអបផ្កានៅលើឋានសួគ៌បែបនេះដែរនេះបេះដូងរបស់ខ្ញុំស្ទើរទលត់ចេញមកក្រៅហើយឲ្យធ្វើចំណាទៅភ្លើងសូមឲ្យអ្នកឌីមម្នាក់នេះបានស្គាល់រជាស្នេហ៍ដែលធ្លាប់ទន្ទឹងរង់ចាំជាច្រើនឆ្នាំមកនេះបានទេបានទេភ្លើងសូមជួយថែរក្សាផងចុះប្រថាខ្ញុំក៏មិនដឹងតរអ្នកណាទៀតដែរសន្យាណាឌីមសន្យាថានឹងមើលថែភ្លើងឲ្យបានល្អបំផុតមិនឲ្យភ្លើងខ្វល់ចិត្តនឹងមិនឲ្យភ្លើងពិបាកចិត្តតទៅទៀតទេនេះភ្លើងមិនសមាចិត្តមែនទេអត់ទេបើអត់ទេមិនក៏យំគឺខ្ញុំគ្រាន់តែមានអារម្មណ៍ថាខ្ញុំមិនដឹងថាធ្វើត្រូវឬក៏ធ្វើខុសចំពោះខ្លួនឯងឲ្យឌីមសុំទោសណាដែលមិនបានក្រាបសំពះចំពោះមុខចាស់ទុំហើយពួកយើងក៏ខ្ញុំជឿគ្រាន់តែខ្ញុំគិតថាមានអ្នកណាម្នាក់ចង់ទទួលខ្ញុំចូលផ្ទះទេព្រោះគេចាត់ទុកខ្ញុំជាផ្កាភ្លើងជាស្រីចង្រៃតែខ្ញុំសប្បាយចិត្តដែលមិនប្រកាន់មិនរើអាងខ្ញុំតែខ្ញុំមានអារម្មណ៍ថាខ្ញុំបានប្រកល់គ្រប់យ៉ាងទៅឲ្យឌីមអស់ហើយបើសិនអ្នកផ្ដាសាយញ៉ាំប្រខោលផ្ដាសាយឆាប់ជាហើយបើអ្នកឈឺក្បាលឥឡូវនេះយើងមានប្រខោលបំបត្តិការឈឺចាប់ឆាប់រហ័សនិងពូកែស័ក្តិសិទ្ធសម្រាប់ការព្យាបាលឈឺក្បាលពេលមានអាសន្នពេលមានការប្រជុំបន្ទាន់ពេលមានការសង្គ្រោះបន្ទាន់ Hello Helista
Henley Star សេវាហោះហើរឈានមុខគេនៅកម្ពុជាអាយុ20 25ឬ30នោះកាត់មកស្អាតអញ្ចឹងឯងឬមកពីប្រាក់អូឡេអូឡេ Regenerative ថ្មីកំណែរូបមន្តឡើងវិញជួយបណ្ដុះកោសិកាថ្មីបន្តឹងស្បែកមុខបន្ថយស្នាមជ្រួញទុកឲ្យគេទីទៀតចុះកម្មវិធីកោះឈ្នះ40,000ដុល្លាររៀងរាល់ថ្ងៃរបស់ស្រាប៊ីលីអូបានរកឃើញអ្នកឈ្នះរង្វាន់ធំហើយបងជាត្រូវរង្វាន់10,000ដុល្លារពីស្រាប៊ីលីអូមែនទេបាទខ្ញុំនឹងហើយតោះបងយករង្វាន់នេះជារង្វាន់10,000ដុល្លាររបស់បងជាឆ្នាំបន្ទាប់អាចរូបអ្នកស្រាប៊ីលីអូនៅតែបន្តចែករង្វាន់លុយសុទ្ធជាច្រើនទៀតបាទស្រវឹងសុំកុំបាក់បោគោរស់ចិត្តឆ្កាញ់គ្មានពីញ៉ាំហើយចង់ញ៉ាំទៀតស្ករគ្រាប់មីកេតាគឺជាស្ករគ្រាប់ទឹកដោះគោសម្បូរដោយកាល់ស្យូមផលិតពីទឹកដោះគោសុទ្ធច្រើនជាងស្ករគ្រាប់ទឹកដោះគោដទៃទៀតមានទាំងប្រភេទដើមនិងគ្រាប់មានរសជាតិសូកូឡាស្ទ្រូប៊េរីត្រសក់ស្រូវប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនៅបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងគឺទទួលបានអស់ហើយហើយក៏ទទួលបានក្តីស្រឡាញ់ពីភ្លើងវិញដូចគ្នាវាគឺជាការយល់សប្តិដែលពោពេញទៅដោយក្តីសុខបំផុតពិតមែនណាតែខ្ញុំថាបានខ្ញុំនឹងព្យាយាមណែឯងធ្វើការអីឲ្យច្បាស់លាន់បន្តិចទៅកុំព្យាយាមតែមាត់រឿងនេះវាសំខាន់ណាស ឯជាអ្នកណានឹងអោះគឺមិត្តភក្តិនៅម្ពិញស្គាល់គ្នាពីមុនមកទេអោះគឺស្គាល់យូរដែរហើយគឺធ្លាប់នៅស្រុកជាមួយនឹងគ្នាតែមកតែគេដូចជាចម្លែកមនុស្សឲ្យតែប្លែកមុខគឺចម្លែកចឹងឯងចុះជួបគេមានកាអីគឺ
បងពឹងពាក់គេជួយរកការងារធ្វើទុកចិត្តបានទេទុកចិត្តឬមិនទុកចិត្តវាមិនសំខាន់ទេសំខាន់គឺយើងត្រូវការបាយហូបអញ្ចឹងហើយបានជាយើងត្រូវរកការងារធ្វើធ្វើការអីទេអូយភ្លើងមិនក៏សួរច្រើនយ៉ាងនេះភ្លើងសុំទោសណាភ្លើងសុំទោសណាអាយឌីមសុំទោសដែលដំឡើងសម្លេងដាក់ភ្លើងនេះឌីមគ្មានចេតនានោះទេគ្រាន់តែឌីមខ្វាយខ្វល់ពីអនាគតរបស់ពួកយើងទាំងពីរក៏ប្រញាប់រុះរះចង់បានការងារធ្វើឲ្យបានលឿនហើយមួយទៀតក៏មិនចង់ឲ្យភ្លើងខ្វាយខ្វល់ពីរឿងលុយចាយដែរអញ្ចឹងហើយបានជាបែបនេះអត់អីទេខ្ញុំសុំទោសដែលសួរដេញដោច្រើនមើលភ្លើងទៅក្រោបពីគេមិនទាន់បានលុបមុខផងហើយមកខ្វាយខ្វល់ពីរឿងការងាររបស់ឌីមទៀតសុំទោសណាភ្លើងឌីមសន្យាថាធ្វើជាប្តីដ៏ល្អស្អាតយើងនឹងក្រោកជាមួយនឹងស្នាមញញឹមហើយកំកិតច្រើនអីឌីមសន្យាថានឹងរកការងារធ្វើឲ្យបានល្អភ្លើងប្រញាប់ទៅងូតទឹកទៅណាហើយផ្លាស់ប្ដូរសម្លៀកបំពាក់ទៅបន្តិចទៀតទៅផ្សារជាមួយគ្នាខ្សែដៃនេះមានទម្ងន់ប្រមាណជីគឺមួយតម្លឹងយកទៅលក់សិនបានទេថាម៉េចខ្សែដៃនេះគឺប៉ាខ្ញុំក៏ទិញឲ្យខ្ញុំមិនអាចយកទៅលក់បានទេណាបើយកលក់មិនបានពេលនេះគឺធ្វើយ៉ាងម៉េចទៅព្រោះថាពេលនេះឌីមអត់ទាន់មានការងារធ្វើទេយកទៅដាក់ប្រចាំសិនក៏បានដែរក្រោយពីឌីមមានការងារធ្វើហើយឌីមនឹងទៅលក់យកខ្សែដៃនេះត្រឡប់មកវិញពីព្រោះថាចេញមកពីផ្ទះមិនបាន5នាទីហើយក៏មិនបានត្រៀមលុយមកច្រើនដែរខ្លាចល្ងាចនេះភ្លើងអត់មានអីហូបឌីមនេះពួកយើងប៉ັດជាទាល់ប៉ັດមែននេះគឺមិនមែនទាល់ទេគឺពិបាកយើងត្រូវដោះស្រាយបញ្ហានៅពេលនេះសិនទៅតាខ្សែដៃនេះវាសំខាន់សម្រាប់ភ្លើងណាស់មែនទេឌីមដឹងថាខ្សែដៃនេះជាអនុសាវរីយ៍ដែលឪពុករបស់នាងទិញឲ្យប៉ុន្តែពេលនេះក្រពះពោះយើងសំខាន់ជាងហើយអ្វីដែលពិសេសមួយទៀតគឺភ្លើងមិនធ្លាប់ពិបាកពីមុនមកទេទ្រព្យសម្បត្តិនេះវាគ្រាន់តែជាវត្ថុក្រៅខ្លួនតែប៉ុណ្ណោះអ្វីដែលសំខាន់គឺជីវិតហើយនិងសុខភាពរបស់ខ្លួនឯងត្រូវហូបត្រូវញ៉ាំមិនអីទេនាងចូលវាទៅចាត់ចែងចិត្តណាព្រោះបានមិនយកវាទៅចាត់ចែងនៅពេលនេះចឹងក៏គ្មានលុយប្រាក់ការតម្រាំឌីមមានការងារធ្វើក៏មិនដឹងថ្ងៃណាឲ្យឌីមសុំទោសណា
ដែលយកខ្សែដៃនេះទៅប្រចាំកុំនិយាយពាក្យថាសុំទោសអីឌីមជើងត្រូវតែធ្វើបែបនេះត្រូវតែយកវាទៅដោះស្រាយអាយតាឌីមកុំតែណាចោលខ្ញុំទៅបានហើយគឺខ្ញុំសប្បាយចិត្តពេកហើយណាឌីមអរគុណដល់ភ្លើងមកជាខាត5ដុល្លារអញ្ចឹងតើលក់បានអត់នេះបងត្រូវហាងឆេងឬក៏អត់ហ្នឹងបើមិនត្រូវហាងឆេងទេក៏កាន់ដើរសួរតទៅទៀតទៅនេះមីបងអត់មានបោះត្រាហើយក៏គ្មានកណ្ដាស្នាមទៀតអាចជារបស់គេចពុនផងក៏មិនដឹងណាមួយមិនដឹងថាទិញមកពីតូបណាទៀតនេះបើសិនជាមីសនឹងមានត្រាគឺមិនអីទេបើអត់ត្រាហើយតែមីសនឹងគេចពុនហើយក៏មិនដឹងថារបស់នឹងសុតឬក៏មិនសុតផងមីសខ្លះអាចស្រោបមីសតែពីក្រៅទេហើយខាងក្នុងអាចប្រឡប់ជាមួយនឹងស្ពាន់នេះខ្ញុំចេះតែជួយទិញទេនេះរបស់ខ្ញុំគឺជារបស់សុតបើបងមិនជឿទេយកវាទៅដុតមើលទៅសម័យហ្នឹងអាមិនដុតទេមាសពិតឬកំពិតបើវាមានត្រាគឺបញ្ជាក់ហើយថាមាសហ្នឹងគឺជាមាសពិតកុំអន់និយាយអររបស់ខ្ញុំធ្លាក់ថ្លៃយកកាសស្យូមកគិតគូរលុយកាក់ខ្ញុំអូខេអរគុណហើយបាទលេងបានប៉ុណ្ណឹងបើយកទៅចាយវាប្រកាសជាអស់បើយកទៅរ៉ូស៊ីមិនដឹងថាយកទៅរ៉ូស៊ីអីដូចអាលបងគាត់និយាយកាលពីថ្ងៃមុនត្រូវបើមានតែងទួយទៅបោះទុនយីអុនឡើងនៅក្នុងរយៈពេល1ម៉ោងវាអាចនឹងហួសពីការស្មានអញ្ចឹងគួរតែប្រថុយវាប្រសាជាងយកលុយប៉ុណ្ណឹងយកទៅចាយវាតែមិនបានប្រមាណថ្ងៃក៏វាអស់ខ្លួនឯងក៏មិនចេះអីទៅរកការងារធ្វើបានត្រឹមតែមរត់តប់សង្ឃឹមថាអាចចិញ្ចឹមកូនគេរស់ឬក៏អត់នឹងទៅរកអាឡបងដនវិញល្អជាងយកទុនទៅពង្រីកទុនវាជាទុនដែលអាចបង្កើតជាទុនធំមួយបានទៀតផងមែនហើយចាញ់រហូតវ៉េហើយលឿនតែមួយទៅហើយដល់ដៃយេយេចាំឲ្យខ្លួនហៅទៀតណាអត់ដែរអត់ត្រាយេយេហើយខោទីរ៉ាទីទីហើយវើយអើយមិនខ្លួនអាចសោះស៊ីរលដៃតែម្ដងហើយវើយយេអូជាហើយមិនបានទៅចាក់ខោរលដៃទេវើយអូយយេជាហើយទីរ៉ាជាទីហើយអើយធ្វើការផ្ទះពេញមួយថ្ងៃអ្នកត្រូវការបូការីស្វេតបូការីធ្វើដំណើរនឹងលេងកីឡាអ្នកត្រូវការបូការីស្វេតបូការីធ្វើការនៃហត់ក៏ត្រូវការបូការីស្វេតបូការីបំពេញការងារប្រចាំថ្ងៃរាងកាយបាត់បង់ជាតិទឹកនិងអីចឹងបូការីស្វេតមិនត្រឹមតែបំពេញជាតិទឹកតែជួយទៅបង្កប់អីចឹងដើម្បីប្រទង់រាងកាយជាតិថ្មីក្រៅពីកែងក៏ត្រូវការបូការីជ្រើសរើសទឹកពិសាជាតិថ្មីហើយសេចក្ដីបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតថ្ងៃនេះសុខសុណាកូនបាទម៉ាក់ជាមួយគុណប្រយោជន៍ពិសេសពីប្រូតាមុលប្រូតេអ៊ីននិងកាល់ស្យូមប
ញ៉ាំ Milo ដើម្បីផ្ដល់ធម៌ពលពេញមួយថ្ងៃកម្មវិធីកោះឈ្នះ $40,000រៀងរាល់ថ្ងៃរបស់ Star Milio បានរកឃើញអ្នកឈ្នះរង្វាន់ធំហើយបងចាក់ត្រូវរង្វាន់$10,000ពី Star Milio មែនទេបាទខ្ញុំនឹងហើយតោះបងយករង្វាន់នេះជារង្វាន់$10,000របស់បងជាឆ្នាំបន្ទាប់អាចរូបអ្នកស្រាប៊ីលីអូនៅតែបន្តចែករង្វាន់លុយសុទ្ធជាច្រើនទៀតបានស្រវឹងសុំកំបាក់បងរង្វាន់មហាសាលរដូវកាលថ្មីពីឆ្នាំដុតថ្មីដូបូខូផ្កាឈូ2លុយសុទ្ធ20លានរៀល50រង្វាន់ម៉ូតូហុងកាត្រីប50រង្វាន់ទូរស័ព្ទដៃ iPhone 8 50រង្វាន់និងឆ្នាំដុតថ្មីជាច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបើកប្រអប់ឆ្នាំដុតថ្មីដូបូខូផ្កាឈូ2ហើយកោស្ទីកក្នុងប្រអប់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់នឹងខ្លាយជារបស់អ្នកសូមបញ្ជាក់ថារង្វាន់ឆ្នោតកោឆ្នាំដុតថ្មីដូបូខូផ្កាឈូ2គឺមានតែនៅក្នុងប្រអប់ឆ្នាំដុតថ្មីតែប៉ុណ្ណោះឆ្នាំដុតថ្មីដូបូខូផ្កាឈូ2ជាឱសថជួយសុខភាពថ្មីរបស់លោកអ្នកអ្នកក៏មិនទេពីសាវូតនេះទៅវូតពកឃីលសម្រាប់ខោស្លេនិងវូតពកក្រហមសម្រាប់ខោស្គួតវូតមានរូបមន្តសកម្មបំបត្តិខោយ៉ាងឆាប់រហ័សអបវូតវូតដំណោះស្រាយសម្រាប់បញ្ហាខោខំផាត់អ៊ុលត្រាថ្មីជាមួយបច្ចេកវិទ្យាល្អបំផុតដបបលពងដែលធ្វើឲ្យសម្លៀកបំពាក់ក្រអូបពេញមួយថ្ងៃតាំងពីបោកគក់ដាក់ក្នុងទូរហូតដល់ពេលពាក់ទឹកក្រអូបខំផាត់អ៊ុលត្រាដ៏ពិសេសគ្រប់យ៉ាងក្នុងដបតែមួយខំផាត់ធ្វើឲ្យសម្លៀកបំពាក់ក្រអូបស្រស់ស្រាយនិងគ្មានក្លិនផ្អួរទោះជានៅរដូវភ្លៀងសបាយសើចសប្បាយរីករាយជាមួយតារាកិត្តិយស២ឌួងដែលចូលខ្លួនមកអង្រួនលើផ្ទៃវេទិកាសំណើបាទអរគុណច្រើននេះគឺជាបទថ្មីរបស់ខ្ញុំដែរក្នុងផលិតកម្មរន្ទះខ្ទប់បាទនឹងជួយឆាប់ឆាប់នេះហើយនៅក្រៅស្ពីនជួយច្បាស់ផងដែរបាទអរគុណជួយរួមកម្មរន្ទះផងដែរណាឆាប់ឆាប់ឆាតារាកិត្តិយសរូបណានឹងទទួលបានជ័យជំនះក្នុងការប្រកួតប្រជែងលើកម្មវិធីនៃវេទិកាសម្ដែងនាពេលចុងសប្ដាហ៍នេះជួបជាមួយកម្មវិធីឆាត់ឆាត់ឆានៅរៀងរាល់ថ្ងៃអាទិត្យពេលម៉ោង2:00ស្អែកតាមរយៈកញ្ចក់ទូរទស្សន៍មៃយុនឧបត្ថម្ភកម្មវិធីធំដោយស្រាបៀរកម្ពុជាចូលរួមអបអរអាពាហ៍ពិពាហ៍នេះជាមួយរង្វាន់ប្រាក់សុទ្ធសរុប $1,000,000គ្រួសាររីករាយសុខភាពល្អញ៉ាំប្រាស៊ីបាកាឌីពីផេសជាពើកំណាំងដូចរឿងនីទានវេទមុនពីរអរណាទឹកធម្មជាតិកំអីលេងនេះអ្នកណាក៏អាចមានរាងស្លីមនិងស្អាតបានដែរញ៉ាំ Fitness អាចជួយបាន
ហ្វីតណេមានទាំងតែនឹងកាហ្វេញ៉ាំហ្វីតណេលីហើយភីបធាត់ប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងផ្លែឈើអូឡាតេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាតេប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងអេឌីណាថ្ងៃនេះរីស័យឯងឡើងសម្បំណាស់បាននេះគួរទៅលេងគុនហើយមែនហើយល្បងតោះរីស័យឡើងចឹងចាក់គុណតម្រង់ហើយអើចាំមកចាំមកចាំទៅចាំឲ្យដល់ដៃអាណាអត់ចាំទៅអាអាយអត់ទាំងហឹមអត់បងរឿងអីមិនចេញអាអូយអូយខុសទៀតហើយល្បងអីយ៉ាម៉ៃមកអាយអត់យូរមកវៃអីអើយយ៉ាងម៉េចទីទៀតហើយអ្ហាអត់ទេអ្នកគេទៅណាញ់ជេស្មានឲ្យមិនទាន់ឃើញត្រឡប់មកវិញទៀតកាត់អីឬអត់នោះណៃជប់ហើយហេតុអីក៏មិនព្រមបិទទ្វារបិទភ្លើងដេកចាំប្តីមែននេះណែប្តីដើរយប់បែបនេះប្រកាសអត់នឹងថាប្តីនឹងមិនទៅរកស្រីឬក៏ធ្វើអីប្តីផ្ដាស់មនុស្សប្រុសសម័យឥឡូវមិនអាចទុកចិត្តបានទេមែនហើយតាមើលទៅរូបរាងពួកឯងនេះមិនសមជាប្តីប្រពន្ធដែលការត្រឹមត្រូវទេប្រកាសជាពង្រត់គ្នាមកហើយមីងហេតុអីក៏និយាយដឹងរឿងខ្ញុំច្រើនយ៉ាងនេះមើលទៅរូបភាពនឹងក៏យើងដឹងដែរព្រោះថាអបតុបជួលនេះអសាចេញចូលហុងសុយតែបែបនឹងឯងគេហៅថាជាប់ស្អីក៏មិនដឹងដែរនេះ
ដឹងតែជាប់តែម្យ៉ាងគត់គឺជាប់អាពុកក្មេងសេរីដែលពង្រត់គ្នាមកហើយនៅមិនបានប្រមាណថ្ងៃផងក៏ឆ្លោះគ្នាបែកខ្ចាត់ខ្ចាយអស់មីងនេះយប់ជ្រៅហើយមីងប្រញាប់ចូលទៅសម្រាប់ទេវាជារឿងរបស់ខ្ញុំទេមីងកុំចេះដឹងអីហើយនៅពេលដែលចាស់ចាស់គេនិយាយទៅក៏ថាចាស់ចាស់នឹងចេះដឹងចាំមីងមិនដែរហេតុអីក៏នៅបន្ទប់ជួលនៅក្បែរនេះយើងនេះគឺជាជំនាញបន្ទប់ទៅហើយជួលនៅទីនេះយូរហើយយើងគ្រាន់តែមកដាស់តឿនទេមីងខ្ញុំតាប់តែមកនៅទីនេះទេណាហើយពួកយើងក៏មិនដាច់ស្គាល់គ្នាពីមុនមកដែរបើសិនជាចង់ដាស់តឿនក៏គួរតែដាស់តឿនឲ្យមានសុជីវធម៌ជាងនេះបន្តិចទេហើយក្មេងសម័យនេះណានិយាយអីត្រង់ទៅត្រង់មកថាយើងនឹងគ្មានសុជីវធម៌អាទុកអសុជីវធម៌របស់ឯងនឹងទៅហឹតដេកហើយមនុស្សអីក៏ពិបាកយល់គ្នាម្លេះនិយាយស្ដាប់គ្នាមិនបានសោះជាមនុស្សចាស់ចេះនិយាយចេញមកកើតមិនគួរឲ្យគោរពសោះហើយដល់ដែរចាស់ហើយដល់ដែរអើអូយអាមកមកអត់ទេបានអើយអញអស់ស្អីលេងហើយល្មមទៅផ្ទះវិញទៅអ្នកណាថាខ្ញុំអស់ខ្ញុំត្រូវតែស្រង់ដើមរបស់ខ្ញុំត្រឡប់មកវិញអស់អញមានស្អីមកលេងខ្ញុំមាននេះជាសង្ខាររបស់ខ្ញុំស្ដាប់ស្នូហើយជាសង្ខាររបស់ឯងទៅវិញយ៉ាងម៉េចខ្ញុំភ្នាល់បាទខ្ញុំចាញ់ខ្ញុំអត់គេយកលុយមកសោះពួកលបងវិញហ៎ស្អីស្អីគេនេះឯងហ៊ានយកសង្ខាររបស់ឯងមកភ្លាន់ជាមួយយើងផងយ៉ាម៉េចរូបរាងប្រើប្រាស់កាមបានអាប់អូនអញពិតជាហ៊ានដល់ម្លឹងហើយរឿងឯអ្នកខ្ញុំហ៊ានសារនេះក៏មិនប្រកាសថាខ្ញុំចាញ់ដែរកាលពីម្សិលមិញចាប់ដើមលេងរិស័យខ្ញុំឡើងតែលេងពាក់កណ្ដាលជប់រិស័យខ្ញុំក៏ធ្លាក់តែម្ដងមកនេះក៏មិនប្រកាសថាខ្ញុំចាញ់នោះដែរយ៉ាម៉េចខ្លាចខ្ញុំស្រង់ដើមទៅវិញហ៎ឬមួយក៏លេងល្បាយខ្លាចគេឆ្នេះលបងដនអាប់អូនអញត្រូវចាំឲ្យច្បាស់ណាឯងហ៊ានយកសងសាមមកភ្នាល់ជាមួយយើងអញ្ចឹងបើឯងចាញ់យើងឯងត្រូវធ្វើតាមលក្ខខណ្ឌរបស់យើងស្ដាប់បានទេអើលឿនលឿនហើយណាចាក់ស្រូបុលអាឯងចាក់ក្រៃស្ដាយចាក់ហើយបាទស្រូបាក់ហើយណាបានលបងចាក់ទៅពួកឯងកំពុងចាយប៉ណ្ណាស៊ីរហូតនឹងលបងអាចាក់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 អេឈប់ឈប់ឈប់មាញ់ម្ដងទៀតអាបងចេញតដែលទៀតទៅថាឲ្យអញទៀតហើយចាក់ហើយចាក់ដល់ដៃចាក់ដល់ដៃចាក់អញចាប់ភ្នែកប្រមូលកុំនិយាយហើយអត់ម្ដងហឺអត់ទេខ្ញុំចាក់ក្រៅហើយខ្ញុំចាក់ស្ដៅអើលមុំលមុំបានហើយវើយយើងនេះអស់ពេលអត់ធ្មត់នឹងលេងជាមួយអញទៀតហើយឆាប់ទៅនាំសង្សាររបស់ឯងមកឲ្យយើងភ្លាមបើមិនចឹងក្បាលរបស់ឯងនេះក៏មិនធានាថាជាប់កោដែរវើយនេះមិនបានដេកពេញមួយយប់ហើយមកដល់ផ្ទះក៏បញ្ញាផាខ្ញុំចេញមកក្រៅភ្លាមមានកាអីទៅ
បែកទឹកក៏មិនព្រមរហូតសួរអីក៏មិនព្រមឆ្លើយប្រងនាំខ្ញុំទៅណាហ្នឹងដេមភ្លើងកំសួរបានអត់គឺម្សិលមិញរស់ស៊ីខានថ្ងៃនេះចង់នាំភ្លើងមកផ្ដល់កម្លាំងចិត្តតាភ្លើងអាចផ្ដល់កម្លាំងចិត្តឲ្យបានអត់រស់ស៊ីអីទៅក្នុងរយៈពេលមួយថ្ងៃនោះគឺមកប្រញាប់ទៅនាំខ្ញុំទៅណាឆាប់មកឈន់នៅនឹងហើយចាក់ស្ដាំងម្ដងមើលវិញអញចាក់ក្រាស់ក្ដែរហ្នឹងវាមិននេះមកលេងល្បែងនេះភ្នាក់ផាខ្លាំងម្ល៉េះឥឡូវនេះយើងអត់តមានការងារធ្វើអញ្ចឹងយើងត្រូវទៅរកលុយរាល់ដៃឯងនឹងបោះគូតទៅផ្ទះរាល់លុយដែរវិធីនេះដែររបៀបណាទៅខ្ញុំមិនដាច់ឃើញអ្នកណាមានបានដោះសាននៅលេងល្បែងនេះទេកុំមកខាងពេកអ្នករកស៊ីខ្លះរកស៊ីខាត់ក៏ត្រឡប់ទៅវិញតែនេះមិនចាន់ទឹកមិនចាន់គោកណាតែវាខុសគ្នាបែបនេះគឺវាខុសច្បាប់ហើយណាត្រូវច្បាប់យ៉ាងម៉េចឥឡូវនេះអត់គិតពីកាពះខ្លួនឯងទេខ្ញុំមិនគាំទ្រឲ្យការគិតពីកាពះដល់របៀបហ្នឹងទេវាអាចនឹងនាំទុកដល់ខ្លួនឯងណាភ្លើងក៏និយាយច្រើនពេកបើភ្លើងមិនពេញចិត្តត្រឡប់ទៅវិញទៅពេលដែលស្រស់ស្រាយផុតសម្រាប់ខ្ញុំអ្វីដែលខ្ញុំប្រាថ្នាចង់បានគឺក្លាយជាអ្នកសិល្បៈហើយជាអ្នកជំនួញទៀតការពីទឹកមុនទាំងគួយលេងក្នុងសួនយកអារម្មណ៍ design មុខក្អែថ្មីថ្មីបន្ទាប់មកពួកម៉ាក់បបួរទៅជីមនៅក្បែរសួននោះទៀតហើយបើថ្ងៃនេះវិញគិតចង់ដើរ shopping មើលក្អែនៅ mall នៅខាងក្រុងហើយអាចឆ្លៀតពេលទៅប្រជុំនៅម្ដុំនោះបានទៀតចំណេញពេលវេលាមែនតែនពេលល្ងាចជាពេលសប្បាយទៀតហើយអ្នកជិតខាងគេពឹងឲ្យជួយរៀបចំ surprise birthday ឲ្យគ្រួសារគាត់រំភើបជំនួសគូនេះហ្មងហើយកន្លែងទាំងនេះអូកេដេខុនដូរបស់ខ្ញុំមានទាំងអស់នៅទីនេះមានម៉ាសេតហើយទាំងនេះជា lifestyle មាននៅក្នុងអូកេដេខុនដូរអញ្ចឹងចង់បានអីទៀតកក់អូកេដេខុនដូរថ្ងៃនេះមួយខែត្រឹមតែ $758តែប៉ុណ្ណោះខ្ញុំស្រឡាញ់សក់វែងសក់ខ្ញុំជ្រុះច្រើនណាស់ចឹងមានតកាត់វាចេញប៉ុន្តែមានផ្សំសារធាតុប្រូវីតាមីនធ្វើឲ្យសក់ខ្ញុំរឹងមាំពីគល់រហូតដល់ចុងអស់បារម្ភពីរឿងសក់ជ្រុះមានតែប៉ុន្តែទេដែលខ្ញុំទុកចិត្តភាពរឹងមាំនាំមកនូវភាពស្រស់ស្អាតពិសាគ្រឿងស្រវឹងសូមកុំបើកបរអ្នកក៏មិនទេពិសា Woods នេះទៅ Woods for Kill សម្រាប់ខ្អកស្លេនិង Woods for ក្រហមសម្រាប់ខ្អកស្ងួត Woods មានរូបមន្តសកម្មបំបត្តិខ្អកយ៉ាងឆាប់រហ័សអរគុណ Woods Woods ដំណោះស្រាយសម្រាប់បញ្ហាខ្អក
លីឡាតែងការពារអ្វីដែលទន់ខ្សោយជានិច្ចដូច្នេះខ្ញុំការពារស្បែកលីឡាពីបាក់តេរីជាមួយនឹងសាប៊ូដុសខ្លួនប្រូតេអ៊ីនអេសស៊ីឃូលជួយសម្អាតនិងកាត់បន្ថយបាក់តេរីបាន 99.9% មានចំណេញចិត្តខ្ពស់ក្នុងការការពារបាក់តេរីប្រូតេផលិតផលលេខ1ដែលណែនាំដោយពេទ្យរោគសាស្បែកតន្ត្រីស្រុកស្រែជាកម្មវិធីតន្ត្រីកោចរដែលធ្លាប់តែចូលខ្លួនបំរើពុកម៉ែបងប្អូននៅតាមទីជនបទដាច់ស្រយាលនោះឥឡូវនេះបានវិវត្តខ្លួនចូលមកអង្រួនអារម្មណ៍ពុកម៉ែបងប្អូននិងប្រិយមិត្តទេសនិកជននៅក្នុងឆាកតន្ត្រីបែបថ្មីផ្លែចែករំលែកគ្រប់រសជាតិតាមរយៈបទចម្រៀងគ្រប់សម័យកាលទួលមួយតោដែលបងប្រាថ្នាដំណរតបជប់ជាសាច់រឿងខ្លីៗទៅតាមអត្ថន័យនៃបទចម្រៀងសាមល្អទាំងរូបអើចិត្តគុណគប់អ្នកផងអីលើគេស្លាប់ហើយមិនតែប៉ុណ្ណោះតន្ត្រីស្រុកស្រែនិងពូតផ្ដំប្រមុំតារាកំ plaign ល្បីល្បីជើងចាស់ប៉ះជើងយូរដូចជានីកុយនីក្រឹមសានម៉ៅនីក្រិននាងក្រតស្រីលៀបជ័យអឿនជ័យយ៉យនិងតារាកំ plaign ជាច្រើនរូបទៀតមកបញ្ចេញទេពកោសល្យរៀងរៀងខ្លួននិងសំនួនវោហារមិនចេះរីងស្ងួតនៅក្នុងកម្មវិធីទូរទស្សន៍បាយយ័នចាប់ពីម៉ោង12ថ្ងៃត្រង់រហូតដល់ម៉ោង2រសៀលនៅរៀងរាល់ថ្ងៃអាទិត្យចុងសប្តាហ៍សូមកុំភ្លេចកម្មវិធីតន្ត្រីស្រុកស្រែឧបត្ថម្ភកម្មវិធីធំដោយស្រាបៀរកម្ពុជាចូលរួមអបអរអាពាហ៍ពិពាហ៍នាក់ជាមួយរង្វាន់ប្រាក់សុទ្ធសរុប1លានដុល្លារសហការឧបត្ថម្ភដោយមហោបឆ្ងាញ់គ្រួសារមានសុភមង្គលដោយសារមីជែងសញ្ញាផ្ទះត្រូវវិញអាកុយស៊ីពេមានលក់និងចែកចាយទូទាំងព្រះរាជាណាចក្រកម្ពុជាប្រាកីឡាកាសមាសរសជាតិផ្លែឈើរសជាតិឆ្ងាញ់សិប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេខ្ញុំទៅវិញចាំម៉េចទេខ្ញុំមិនស្គាល់ផ្លែទៅវិញផងហ្នឹងបើមិនស្គាល់ឈរចាំនៅកន្លែងនេះហើយដេមស្អីគេអាចាប់6ចាញ់1ឈោះចាំនៅនឹងហើយចាញ់ប្រាប់ហាញតាថាកុំលុយជាមួយលោកបាញ់កុំចាំញ៉ាំពេកឲ្យចាំគឺចាំទៅណែនេះឯងសម្រេចយ៉ាងម៉េចគឺខ្ញុំគិតច្បាស់លាស់ហើយហឹមឯងគិតច្បាស់ហើយអ្ហ៎អេពូអញលេងតទៅទៀតទៅចាហៅដល់ដៃបែមកអត់ទៅអាបែខ្ញុំដាក់ខ្លះអាខ្ញុំដាក់ស្រាំងមិនដឹងជាស្អីទេអាចាក់ក្រាស់ចេញស្ដាំងចាក់ស្ដាំងចេញក្រាស់ចាក់ក្រាស់ពីដៃចេញស្ដាំងពីដៃអង្វលមកចាក់ស្ដាំងវាបកាច់តែចេញក្រាស់ស៊ីរហូតអាបើបើអាមិនទៅទេបើមកក្រាស់អើយស៊ីទៀតដែរស្រួលបួលពួកឯងលេងពួកឯងលេងអត់ដែរ
ចាទៀតអាលាស្រួលបើថាវាអស់ហើយហើយចារអញសម្រាកបន្តិចសិនណាអង្គុយស្ដាប់ស្នូមើលបន្តិចឲ្យដូចជាកពុលមកហើយវៃបាយព្រីអស់ហាចាក់ក្រាស់ចេញស្ដាងចាក់ស្ដាងចេញក្រាស់ទៅបាក់អើយហើយក្រាស់ទៀតតាស៊ីអស់ទៀតហើយជិះប្រមាណដៃហើយវាអត់ព្រមចេញស្ដាងមែនឥឡូវមកចាក់ក្រាស់ត្រូវមែនក្រាស់អាចាក់អប៉ោងបាក់ហើយដល់ហើយតាអើយកុំទៅជេះពេកអប៉ោងជើងមួយចាញ់អស់ពីហោប៉ាងនេះជុំបានវាលំក្រាំងហើយក៏មួនមើលឲ្យស្ដាប់ស្នូភ្លើងចង់ត្រាខ្ញុំទៅផ្ទះខ្ញុំប្រាប់ដើមហើយថាខ្ញុំមិនចូលចិត្តកន្លែងនេះទេដេមប្រាប់ខ្ញុំថាមករកការងារធ្វើដេមបាច់ចាំមកលេងល្បែងនៅទីនេះហើយឲ្យខ្ញុំមកឈរចាំពេញមួយព្រឹកសកម្មភាពបែបនេះមិនល្អទេដេមធ្វើបែបនេះមិនត្រឹមត្រូវទេចាប់បាត់ប៉លីមកទាន់ពួកយើងនៅត្រូវចាប់គុកនេះដេមកំពុងតែធ្វើរឿងខុសច្បាប់ហើយភ្លើងហើយមកតវ៉ាស្អីនៅពេលនេះយើងកំពុងតែជិះទុកជាមួយគ្នាណាយើងជាប្រិយប្រពន្ធគ្នាហើយជិះទុកស្អីប្តីប្រពន្ធស្អីទេក្រែងនិយាយប្រាប់ខ្ញុំថានៅរកការងារល្អធ្វើជាមួយគ្នាក្រែងចឹងនិយាយឲ្យថាមិនឲ្យខ្ញុំខ្វល់ចិត្តតែនិយាយមិនទាន់បានប្រមាណផងហេតុអីក៏ធ្វើបែបនេះនេះសម្ដីមិនអាចយកជាការបានទេអូនេះភ្លើងកំពុងតែមើលងាយខ្ញុំហ៎គិតថាខ្ញុំជាមនុស្សមិនបានការហ៎ខ្ញុំមិនបានមើលងាយឌីមទេតោះចឹងត្រឡប់ទៅផ្ទះវិញផ្ទះជើងណែណាផ្ទះនោះជាផ្ទះជួលទេហើយបើគ្មានលុយឲ្យគេសង្ឃឹមថាគេជួបផ្ទះនោះឲ្យហ៎គេនឹងដេញក្បាលយើងចេញបើយើងគ្មានលុយឲ្យគេបាញ់ចឹងយើងត្រូវតែតរលុយនេះខ្ញុំនិយាយជាមួយដេមមិនយល់គ្នាស្អីដេមខ្ញុំប្រាប់ដេមហើយថាខ្ញុំមិនគាំទ្រឲ្យដេមមកលេងល្បែងនៅទីនេះទេបើភ្លើងមិនគាំទ្រខ្ញុំអញ្ចឹងភ្លើងគិតធ្វើយ៉ាងម៉េចភ្លើងចូលទៅនិយាយខាងក្នុងទៅនិយាយខាងក្រៅវាអត់ល្អទេបួយចាក់តើចាក់តើចាយខ្ញុំចាក់ក្រាស់ស្នូអាប៉ោនេះស្នូស្ដាយមិនចាក់នេះ5ម៉ោងទៀតហើយបាច់ហេតុរហូតតាណាប្រទេសប្រាស់ទៀតណាស្រាប់តែច្បាស់ណាបើសិនជាយើងចង់លើកចិត្តគ្នានេះដេមគម្រាមខ្ញុំហីគឺមិនបានគម្រាមនោះទេគឺគ្រាន់តែប្រាប់ឲ្យយល់ចិត្តណាគំលូច្រើនណាចាំមកចាក់ដកដៃអត់មត់បើមអត់បើកអីបើតើបើហាច់បាញ់ថ្មីមកអាចាំហ៎បានហើយបាច់លេងទៀតទេតួឯខំលេងយ៉ាងណាក៏គ្មានលុយមកស្រង់ដើមវិញដែរហើយក៏គ្មានប្រយោជន៍អីដែរអ្វីដែលឯងគួរធ្វើគួរទៅយករបស់ស៊ីទៅឲ្យគេស៊ីទៅសល់ទុនបន្តិចបន្តួចទុកស្រង់ដើមនៅថ្ងៃក្រោយទៅតាឡានីឬក៏អញគិតថាស្អែកអញស្ដាប់លេងបាក់អាវិញវត្តអស់ហើយអា2ក្រឹកចាញ់4អា3ក្រឹកចាញ់5ដល់អាមួយក្រឹកទៅចាញ់6អញអត់ជុលដែរធ្លាប់អាមួយក្រឹកអញស្ដាប់តោះជិះទៅវិញចាញ់1តែតាមដើមឈប់លេងហើយមែនទេឈប់ហើយអានេះមិននិយាយលុយនិយាយតាមជាងអញទៅទៀតហើយល្អណាស់អញ្ចឹងខ្ញុំបានប្រាប់ដើមហើយថាការធ្វើបែបនេះគឺវាមិនត្រឹមត្រូវទេដេមសម្រាប់ចិត្តបែបនេះគឺល្អបំផុតហើយណា
បានន័យថាជាងអាយនិយាយគ្នាបានមុននេះខ្ញុំខំតែភ័យខ្ញុំស្មានថាឌីមនឹងដាក់ផ្លែនេះបន្តទៀតហើយឌីមនឹងលែងស្ដាប់ខ្ញុំតែទីបំផុតការភ័យខ្លាចរបស់ខ្ញុំវាក៏រលត់បាត់អស់ហើយណាអីក៏មកផ្ទះនេះម៉េចក៏ម៉េចក៏នាំខ្ញុំមកទីនេះទៅវិញអូអឺនេះជាផ្ទះបងប្អូនធွာរបស់ឌីមតាថាម៉េចឌីមមានបងប្អូនធွာហេហាត់អីភ្លើងសាច់ឈាមរបស់ឌីមមិនស័ក្តិសមស្គាល់អ្នកមានទេខ្ញុំមិនមែនបានន័យថាអញ្ចឹងទេភ្លើងទៅសម្រាប់ក្នុងបន្ទប់ហើយធ្វើចិត្តឲ្យសប្បាយព្រោះថានេះគឺជាផ្ទះបងប្អូនចំណុនមួយរបស់ឌីមទេក្រែងមុននេះថាបងប្អូនធွာឯងអ្នកយកក្តីស្រោ